បាទតោះចឹងបាទកុំឲ្យខាត់ពេលយូរបងប្អូនបាទឥឡូវថ្ងៃនេះបាទគឺបើកឆាតដំបូងបាទលើឡើងបាន 700 view គឺខ្ញុំនឹងនិយាយជូនមួយរឿងមួយបាទតាក់ទងជាមួយនឹងរឿងបាល់ទាត់នៅក្នុងកម្ពុជាយើងបាទហើយក៏សូមសួស្តីផងដែរបាទអត់បានឥឡូវយើងផ្អាកអានខមមិនសិនយើងជូនរឿងផ្អាកអានខមមិនបងប្អូនបាទគឺតាក់ទងជាមួយនឹងលីកកំពូលកម្ពុជាបាទគឺបន្ទាប់ពីមានការប្រជុំព្រឹកមិញបាទស្ដីអំពីសន្និសីទបាទរៀបចំការប្រកួតលីកកំពូលកម្ពុជាតាមរយៈគណៈកម្មការបាល់ទាត់កម្ពុជាគឺដែលហៅកាត់ថា CNCC បាទគឺព្រឹកមិញនេះបាទតាមលោកឈីកុលបត្រាបាទដែលជាបាទមន្ត្រីរបស់បាទ CNCC បាទគឺគាត់បានបញ្ជាក់ប្រាប់បងប្អូនថាបាទការប្រកួតលីកកំពូលកម្ពុជានៅរដូវកាលថ្មីនេះគឺឆ្នាំ2020នឹងមានការដំឡើងប្រាក់រង្វាន់បាទជាលើកដំបូងតែម្ដងបាទគឺមានន័យថាប្រាក់រង្វាន់ $15,000បាទដែលជាជើងឯកឆ្នាំចាស់នឹងប្រមាណឆ្នាំកន្លងមកនេះបាទគឺនឹងត្រូវដំឡើងបាទប៉ុន្តែគាត់មិនទាន់បញ្ជាក់ពីចំនួននៃការដំឡើងប្រមាណទេបាទគឺដោយសារតែត្រូវការសិក្សាឲ្យបានច្បាស់លាស់បាទជាមួយនឹងបញ្ហាបរិញ្ញវត្ថុរួមជាមួយនឹងបាទម្ចាស់ sponsor រួមជាមួយនឹងការចំណាយវាផ្សេងផ្សេងប៉ុន្តែគឺដឹងតែមានការដំឡើងសម្រាប់ជើងឯកឆ្នាំ2020នេះតែម្ដងដែលមានការបាទដែលមានការចូលរួមប្រកួតប្រជែងពីចំនួនក្រុមទាំង13នៅលីកកំពូលកម្ពុជាហើយការប្រកួតលីកកំពូលកម្ពុជារបស់យើងគឺនឹងចាប់ផ្ដើមនៅថ្ងៃទី15ខែកុម្ភៈបាទនៅសប្តាហ៍ក្រោយតែម្ដងហើយអ្វីដែលគួរចាប់អារម្មណ៍បាទគឺការប្រកួតនោះគឺសរុបទៅគឺ26សប្តាហ៍បាទអត់គិតថ្ងៃឈប់អត់គិតថ្ងៃបុណ្យអត់គិតទាំងបាទ FIFA Day បាទបើសរុបជាសប្តាហ៍គឺប្រកួតប្រជែងនេះ26សប្តាហ៍បាទឥឡូវសូមបញ្ជាក់តិច FIFA Day ហ្នឹងលោកនាយកធីអីគេដឹងអាចបញ្យល់ព្រោះថាខ្ញុំគិតថាបងប្អូនមួយចំនួនក៏អត់យល់រឿង FIFA Day ហ្នឹងអីគេបាទតាក់ទងជាមួយនឹង FIFA Day បាទគឺជាថ្ងៃដែលក្រុមជម្រើសជាតិប្រមូលផ្ដុំមានន័យថាក្រុមជម្រើសជាតិនីមួយៗគឺមានថ្ងៃ FIFA Day បាទគឺជាការប្រកួតមិត្តភាពដើម្បីបាទលេងដើម្បីយក ranking បាទការប្រកួតពានរង្វាន់បាទក្នុងស្រុកបាទពានរង្វាន់បាទអន្តរជាតិដូចជា FIFA World Cup ជម្រើស FIFA World Cup ពានរង្វាន់ AFC Asian Cup ពានរង្វាន់បាទអីផ្សេងៗតាមទ្វីបនីមួយៗអញ្ចឹងទៅបាទអញ្ចឹងមានន័យថាគឺថ្ងៃ FIFA Day គឺជាថ្ងៃដែលគេឲ្យកីឡាករក្នុងលីកសម្រាប់បាទមិនត្រឹមតែកម្ពុជាទេបាទមានលីកអឺរ៉ុបបាទលីកឡាទីនបាទលីកអាស៊ីលីកអីគ្រប់លីកទាំងអស់បាទឲ្យថាស្ថិតនៅក្រោមបាទឆាតរបស់ FIFA គឺត្រូវតែសម្រាប់នៅចំថ្ងៃ FIFA Day ហើយក៏គ្មានលីកណាដែលលេងចំថ្ងៃ FIFA Day ដែរបើសិនជាលេងគឺបំពេញនឹងបំរាមរបស់ FIFA តែម្ដងបាទត្រូវរងពិន័យបាទបាទនេះតកតងទៅនឹងបាទតំបន់លីកកម្ពុជាកម្ពុជាដែលនឹងចាប់ដើមប្រកួតនៅថ្ងៃទី15នេះហើយនេះបាទឥឡូវនេះបាទបរោះដែលខូជាងគេនៅក្នុងពិភពបាល់ទាត់មកហើយបាទគឺលោកតិតសវណ្ណលីកខ្មែរលេងថ្ងៃណាបងមិននិយាយប្រាប់មើលតើសវណ្ណឯងគឺថ្ងៃ15បាទបាទលោកសវណ្ណដើមកំណើតគឺជាកូនសិស្សសំណប់របស់បងឆោមបាទគឺគាត់បរៀនកចេះដល់ខបាទបរៀន A ចេះដល់ Z បាទគឺគាត់ហៅថាខួរក្បាលរបស់គាត់គឺវិវត្តចាប់សហជាងគ្រូទៀតបាទអញ្ចឹងបានជាគេច្រើនណាគាត់ដាក់ហាសញ្ញាមគាត់មិញថាម៉េចបរោះអីគេបរោះខូចជាងគេក្នុងពិភពបាទគាត់គេក្នុងពិភពបាទបាទតាន់បាទហើយបើថាភូមិណាទៅមកមកមកគឺប្រយ័ត្នផងបាទសំខាន់បាទសំខាន់អ្វីដែលគួរឲ្យចាប់អារម្មណ៍មួយទៀតបាទសម្រាប់លោកតិតសវណ្ណបាទគ្រូខ្ញុំដែរបាទគឺបើយើងនិយាយពីរឿងចិនណាបាទលោកថងភាសាបរិញ្ញគាត់ទាំងអសរសាស្ត្រនិងវិជ្ជាគុណបាទបរិញ្ញអស់ហើយបាទតែបើគាត់បរិញ្ញខ្ញុំតបាទគឺគាត់បរិញ្ញខ្ញុំតែអសោះសាសទេបាទអសោះសាសទេជាគុណគាត់អត់បរៀនទេបាទបាទបងហ្នឹងគេហៅបងខូចបាទចុះលោកមនោរមមកលោកមនោរមបែកកម្មដ្ឋានបាទហាត់ដល់ក្បាច់ទី18បែកមនោរមជាគុណហាត់បរៀនអត់កើទេបាទព្រះកើបាទមឹះមឹះបងជួយសង្ខេបបាទរឿងដោះដូរកីឡាករបាទអញ្ចឹងខ្ញុំនឹងនិយាយតិចទៀតខ្ញុំនិយាយរឿងរ៉ូណាល់ដូរឿងហុងដារឿងលីវើពូលហើយខ្ញុំនឹងសរុបសង្ខេបស្ដីពីការដោះដូរកីឡាករនៅទ្វីបអឺរ៉ុបឲ្យជួយបងប្អូនស្ដាប់បាទលោកនាយកធីនិយាយអស់តាក់ទងទៅនឹងបាល់ទាត់នៅក្នុងស្រុកខ្មែរនៅបាទបាល់ទាត់ស្រុកខ្មែរបាទគឺមានរឿងតែប៉ុណ្្នឹងទេបាទតែចង់បញ្ជាក់មួយទៀតថាបាទសម្រាប់ក្លឹបមួយមួយគឺឥឡូវគេត្រៀមខ្លួនឲ្យអស់ហើយបាទការទិញកីឡាករការដោះដូរកីឡាករបាទយើងឃើញឆ្នាំនេះបាទក្រុមណែមមានញឹកច្រើនជាងគេគឺសុទ្ធតែក្រុមធំៗបាទមានន័យថាដូចជាវីសាខាស្វាយរៀងបង្កេតភ្នំពេញក្រោនគឺមមាញឹកមែនតើនៅក្នុងការនាំយកកីឡាករបាទពីបរទេសបាទមករួមក្លឹបបាទរួមក្លឹបបាទដូចជាអង្គរ Tiger បាទក៏មានការផ្លាស់ប្ដូរកីឡាករសមាជិកតិចបន្តិចបន្តួចផងដែរបាទអញ្ចឹងមានន័យថាបញ្ជាក់ថាក្លឹបនៅកម្ពុជាកំពុងតែបាទថាប្រកួតប្រជែងគ្នាបោះជំហានខ្លាំងមែនតើបាទការប្រកួតប្រជែងគ្នាប៉ុន្តែបាទវាគឺជារឿងបើយើងនិយាយទៅគឺជារឿងល្អមួយដែលបាល់ទាត់កម្ពុជាមានក្រុមដែលអាចប្រកួតប្រជែងបាន